Bonjour à tous, bienvenue sur notre chaîne, bienvenue sur notre nouvelle émission, La civilisation française. អរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នា ហើយជារាល់ថ្ងៃយើងនឹងទទួលបាននៅវីដេអូថ្មីតាក់ទងនឹងសភៅ តាក់ទងនឹងការសន្ទនា ក៏ដូចតាក់ទងទៅនឹងវប្បធម៌ទូទៅ ឬក៏ចំណេះដឹងទូទៅតាក់ទងទៅនឹងប្រទេសបារាំង។ ហើយដល់ឡែកថ្ងៃនេះ យើងទៅសិក្សាវប្បធម៌ទូទៅបន្តទៀតរបស់ប្រទេសបារាំង។ មានន័យថា វប្បធម៌ទូទៅហ្នឹងវាអាចជាអក្សរសិល្ប៍ វាអាចជាទំនៀមទម្លាប់របស់គេ វាអាចជាការនិយាយស្ដី យល់តន្ត្រីស្អីស្អីហ្នឹង គឺសិតតែជាវប្បធម៌របស់គេ។ អញ្ចឹងយើងនឹងទៅសិក្សាថ្ងៃនេះតាក់ទងនឹង les abréviations។ Les abréviations ហ្នឹងភាសាខ្មែរមានន័យថាពាក្យកាត់។ OK, les abréviations ហ្នឹងអញ្ចឹងពាក្យកាត់ឬក៏អក្សរកាត់។ អញ្ចឹងយើងតែចំណាំឃើញគេសេអក្សរកាត់ ខ្មែរយើងមិនសេអក្សរកាត់ដែរ ដូចថាបង្កើតអញ្ចឹង គេសេបងងអញ្ចឹងទៅណា ឧទាហរណ៍ណា យើងកាត់កាត់ចឹងគៀងភាសាគេក៏គេមានកាត់ដែរ។ អញ្ចឹងដើម្បីជ្រាបច្បាស់ យើងទៅទស្សនាទាំងអស់គ្នា on y va។ អញ្ចឹងអក្សរកាត់របស់យើងថ្ងៃនេះ យើងនឹងជែកទៅក្នុងរង្វង់ការសរសេរសារអេឡិចត្រូនិក SMS ណា។ អញ្ចឹងភាគច្រើនគេអត់សូវមានពេលទេ មែនទេ? អត់សូវមានពេលទេ ភាសាជនជាតិគេណា។ អញ្ចឹងគេត្រូវការសរសេរអក្សរកាត់ហ្នឹង ដើម្បីជាការបង្រួញពេលវេលាហ្នឹងឲ្យវាលឿន មានថាយើងសរសេរសារឆ្លើយឆ្លងទៅវិញទៅមកហ្នឹងឲ្យវាបានលឿនតិច។ អញ្ចឹងឧទាហរណ៍ទី1ហ្នឹង ឧទាហរណ៍ថាពាក្យថា NV។ OK, NV អ្នកនរ បើអ្នកនរអត់ដែលដឹងអំពីពាក្យកាត់របស់គេ អ្នកនរនឹងឆ្ងល់ ចំ NV គេទៅ NV ហ្នឹងគឺ nouveau។ OK ថ្មី nouveau ថ្មី។ ហើយមួយទៀតគឺ D apostrophe AD ណា D apostrophe AD។ អញ្ចឹងអ្នកខ្លះមួយចំនួនគាត់ដឹងទៅ អ្នកខ្លះមួយចំនួនគាត់អត់បានដឹង ពេលដែលគាត់មើលសភៅទៅឃើញ ឬក៏គេផ្ញើសារមកទៅអត់ដឹង ចុះមកគេចេះ។ អញ្ចឹងពាក្យពេញរបស់វាគឺ d'accord វា d'accord, d'accord យល់ព្រម គេសាខ្មែរថាយល់ព្រម។ OK, je t'aime វិញ je មក t apostrophe e m។ OK, je t'aime។ អញ្ចឹងជាភាសាពេញរបស់វាហ្នឹង le mot complet ហ្នឹង អា phrase complet ហ្នឹងគឺ je t'embrasse វិញ je t'embrasse ខ្ញុំអោបអ្នក បើសិនជាក្នុងស្នេហា បងអោបអូនអីចឹងទៅ។ OK ប្តីប្រពន្ធ ប្រពន្ធប្តីអោបប្រពន្ធអីចឹងទៅ។ មួយទៀតហ្នឹងគឺ Q Q នេះ Q Q។ អញ្ចឹងដើម្បីដែលអ្នកនរគ្នាឃើញ អ្នកនរគ្នាឃើញទៅ អ្នកខ្លះជុំ អ្នកខ្លះក៏ដឹងដែរ អ្នកខ្លះក៏ដឹងដែរ បើគាត់ធ្លាប់សិក្សា គាត់ធ្លាប់អាននេះច្រើនក៏ដឹង ប៉ុន្តែបើសិនជាយើងអត់ដែលបានសិក្សា អត់ដែលបានទៅដល់ពាក្យ Q Q ហ្នឹង ចំអីគេចេះ Q Q ឆ្ងល់ហើយមែនទេ? បើ Google អាចមានដែរ បើ Google បើសិនជាអ្នកឆ្លាតគាត់ទៅបើ Google។ អញ្ចឹង Q Q នេះមានន័យថា quelque ហើយ quelque ហើយបើសិនជា Q U អា Q Q ហើយមួយទៀតណា Q Q ហើយនឹង apostrophe A I អាង U N មានថា quelqu'un។ OK អញ្ចឹង Q Q អាហ្នឹង quelque ដល់ពេល Q Q apostrophe U N ហ្នឹងគឺ quelqu'un នរណាម្នាក់។ OK នរណាម្នាក់។ អញ្ចឹងមួយទៀតគឺ B C P។ OK, B C P B C P ចុំពីចឹងគេសេសទូយ B C P B C P beaucoup ណា ភាសាពេញវាគឺ beaucoup, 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 beaucoup នឹងច្រើនជាចំនួនណា គេរាប់ណា។ ហើយមួយទៀតនេះគឺ GVT GVT មិន TGV ណា TGV ខ្ញុំយើងជជែកទៀតដល់ GVT GVT ហ្នឹងគឺ gouvernement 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 ហ្នឹងរដ្ឋាភិបាល រាជរដ្ឋាភិបាលអីចឹងទៅ។ មួយទៀតគឺគេសេអក្សរ C ធំធំណា C ធំ C majuscule C ហើយគេចុចមួយ C អញ្ចឹងមានន័យជាភាសាពេញរបស់វាហ្នឹងគឺ coucou, coucou ហើយ coucou។ ហើយមួយទៀតហ្នឹងគឺ A plus ហើយគេទៅសេ A មកគេដាក់លេខបូក អញ្ចឹងយើងអានថា A plus ហើយ។ អញ្ចឹងអាចថាយើងវាអាមានអាពាក្យខ្លះ អាពាក្យកាត់ខ្លះ យើងអាចពីពណ៌យើងអាចគិតត្រូវណា យើងអាចស្មានស្មានថា OK A plus មានថាចំនួនវាលើស OK A plus អញ្ចឹងទៅ។ ប៉ុន្តែអាពាក្យកាត់ខ្លះវាកាត់ខ្លាំងពេក ដូច C C អញ្ចឹង យើងគុយគុយអញ្ចឹង យើងមិនដឹងស្អីគេណា អញ្ចឹងយើងត្រូវតែសិក្សាវាបន្ត។ ហើយពាក្យបន្ថែមទៀតគឺគេដាក់ថា B E Z bise bise ណា ដោយក្តីស្រឡាញ់ ដោយក្តីរាយណា។ បើសិនជាពាក្យកាត់គឺគេសរសេរធម្មតាអញ្ចឹងតែបើសិនជាអត់នេះទេ គេសរសេរ bise។ OK ចោលមួយទៀតហ្នឹងគឺ T T គេដាក់ U។ OK T U អញ្ចឹងពាក្យពេញរបស់វាគឺ T A U។ OK អញ្ចឹងបើគេដាក់ T U នេះមានន័យ T A T U អ្នកឯងនៅណា អ្នកឯងនៅទីណាអញ្ចឹងណា។ OK ហើយមួយទៀតគេដាក់លេខ2ណា D M ហើយគេដកឃ្លាបន្តិច A វិញ។ DMA ហេអញ្ចឹងពាក្យពេញមួយគឺ demain demain OK ហើយពាក្យកាត់ចុងមួយទៀតហ្នឹងគឺ J'ai គេដាក់ J អក្សរ J ធំហ្នឹង J ហ្នឹងមានន័យថា J ខ្ញុំមានអីចឹងដែរ OK មួយទៀតគឺ R មកគឺ R 29 R 29 rien de neuf rien de neuf OK rien de neuf អត់មានអីថ្មីសោះអត់មានអីទេណា rien de neuf មួយទៀតគេដាក់ថា KOI មាន K អក្សរធំមក OI de វេ vingt វាគេដាក់ 29ឬក៏គេសេប៉ុន្តែពេលអញ្ចឹងគេសេ KOI ហើយដកឃ្លាបន្តិចអឺ de លេខ2ហ្នឹងហើយលេខ9អញ្ចឹងយើងបើពាក្យពេញរបស់វាណាគេដាក់មានន័យថា quoi de neuf មានអីថ្មីអត់ណាសម្រាប់ជជែកលេងក្នុងនេះក្នុងថ្ងៃនេះអញ្ចឹងណាមានអីថ្មីអត់ឬក៏អត់មានទេមួយទៀតហ្នឹងគឺ RDV RDV ហ្នឹងគឺ rendez-vous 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 ហ្នឹងគឺការណាត់ជួបការណាត់ជួបឬក៏ការណាត់អីចឹងដែរ OK rendez-vous អញ្ចឹងនេះគឺជាពាក្យកាត់ដែលខ្ញុំបានរកមកសម្រាប់អ្នកនរគ្នាហើយសង្ឃឹមថាអ្នកនរគ្នានឹងទទួលបានចំណេះដឹងថ្មីទាក់ទងទៅនឹងពាក្យកាត់ប៉ុន្តែវាមិនទាន់អស់ប៉ុណ្ណឹងឯងខ្ញុំនឹងស្វែងរកបន្តទៀតមកចែករំលែកឲ្យអ្នកទាំងអស់គ្នាបានដឹងតិចតិចបើសិនជាយើងសិក្សាអត់បានដឹងអាពាក្យកាត់ហ្នឹងទៅជួនណាគេទៅសេក្នុងសៀវភៅខ្លះគេទៅសេកាត់កាត់អញ្ចឹងណាដើម្បីឲ្យអ្នកដើម្បីជាគេហៅថាចំណេញពេលវេលាក៏ដូចជាចំណេញអា clear គេកុំឲ្យវាវែងពេកអញ្ចឹងណាប៉ុន្តែយ៉ាងណាក៏យើងត្រូវតែសរសេរពេញដែរពេលខ្លះណាដូចថាក្នុងនិក្ខេបបទឬក៏នៅក្នុងសារណាអីចឹងណានៅក្នុងសៀវភៅផ្លូវការណាមួយមិនយើងអាចសរសេរកាត់ប៉ុណ្ណានេះមានន័យថាគេសរសេរសម្រាប់នៅក្នុងកិច្ចការមួយចំនួនដែលវាមិនសូវជាគេហៅថាមិនផ្លូវការណាមានភាសានេះវាគេហៅភាសាមិនផ្លូវការទេប៉ុន្តែយើងត្រូវតែចេះពីព្រោះយើងរៀនភាសារបស់គេ OK, merci pour d'être avec nous. ហើយប្រសិនបើអ្នកទាំងអស់គ្នាមានចម្ងល់ si vous avez des questions, vous pouvez me poser sur notre page de Facebook ou bien ci-dessous comme le commentaire ណាអញ្ចឹងបើសិនជាមានសំណួរឬចម្ងល់អីអាចសួរបានគ្រប់ពេលវេលាគ្រប់ទីកន្លែងហ្នឹងនៅតាម Facebook page ក៏ដូចជា comment នៅខាងក្រោមវីដេអូហ្នឹងក៏បានដែរហើយកុំភ្លេចចូលមើល website របស់យើងផងណាមានអត្ថបទថ្មីថ្មីខ្លីៗហើយនឹងមាន web មានរឿងណារឿងជាសៀវភៅខ្លីៗហ្នឹងហើយអ្នកនរគ្នា download មើលទៅណា Merci pour d'être avec nous.